ម៉ែចង់ហូបបបោពោតទាំងព្រឹកហ្មងទៅខ្ញុំទៅកាច់ពោតហើយពោតនៅក្នុងចេកានេះហ่าអូយល្អល្អយ៉ាងហើយសាច់វិញឡើងណែនណែនផ្អឹសអត់មានចន្លោះទេហើយខ្ញុំសប្បាយចិត្តឲ្យតែឃើញពោតពោតទាំងដើមនេះគឺត្រេកអរហ្មងមកពីកន្លែងកាច់ពោតវិញរៀបចំគ្រឿងក្រៅសម្រាប់ធ្វើផ្អែមមានផ្កាសារាយមានគ្រាប់សាគូផ្កាសារាយហ្នឹងខ្ញុំត្រាំទឹកក្តៅទុកវាមួយឡែកសិនហើយកាច់ស្លឹកតើយទុកដាក់យកក្លិនឈ្ងុយកាលពីក្មេងខ្ញុំជួយចិត្តអង្គុយនៅកន្លែងគេកាប់ដូងនៅម៉ែដែលថាពេលកាប់ហើយបានផឹកទឹកដូងបានញ៉ាំកូមដូងដូងទុំម៉ែគាត់កោសឲ្យកោសនឹងខ្នោសបុរាណហ្នឹងណាបងប្អូនណាឃើញខ្នោសហ្នឹងអត់ខ្នោសនេះតាំងពីជំនាន់កងខ្ញុំមកគាត់ធ្វើមកទុកគេដល់កូនដល់ចៅទៀតម៉ែជួយកោសដូងខ្ញុំមកចិតពោតបងប្អូនឃើញពោតនេះអត់សាច់ណែនណែនផ្អឹសហ្មងអត់កុហកអីចិតពោតហើយយើងច្បាច់ដូងយកខ្ទិះខ្ទិះដើមដាក់ផ្សេងខ្ទិះចុងសម្រាប់ដាក់ដាំធ្វើទឹកផ្អែមយើងតែម្ដងពេលដាក់ដាំទឹកយើងបងស្លឹកតើយចូលហើយលួចអំបិលបន្តិចផងមានដូងខ្ចីមួយផ្លែខ្ញុំកោសយកសាច់ទុកធ្វើ highlight ដាក់ពីលើផ្អែមឲ្យវាមានរសជាតិឈ្ងុយឈ្ងុយមុននឹងបានញ៉ាំបបរពោតយើងញ៉ាំទឹកដោះគោសិនចេញទៅក្រៅតាំងពីព្រឹកព្រឹកឡើងអត់ទាន់បានហូបទឹកដោះគោផងអញ្ចឹងឆុងទឹកដោះគោ2កែវឲ្យម៉ែមួយកែវខ្ញុំមួយកែវយើងកូរឲ្យបែកសាច់មកសើឲ្យសព្វសិនហើយយើងចាក់ទឹកពេញកែវមួយខាងនេះជារបស់ខ្ញុំមួយខាងនេះជារបស់ម៉ែហូបដោះគោសិនម៉ែម៉ែខ្ញុំការងារច្រើនជាងខ្ញុំទៀតធ្វើការដាក់ដៃទេណាឆ្លៀតមកជួយខ្ញុំផងណាឆ្លៀតធ្វើការងារខ្លួនឯងផងជួនកាលទៅស្រែទៅអីទៀតធ្វើការងាររហូតហ្មងបកមកប្រអែមយើងវិញបន្ទាប់ពីទឹកពុះហើយយើងបងសារាយផ្កាសារាយចូលមុនសិនដើម្បីវាឆាប់រីកបន្ទាប់មកបងពោតរួចហើយដាក់គ្រាប់សាគូចូលបងប្អូនលៃលោកគ្រឿងតាមនឹងសម្រាប់ស្ករវិញចាំម៉ាំប្រអែមបងប្អូនដាក់ច្រើនតិចទៅខ្ញុំអត់សូវចិត្តប្រអែមជិះខ្ញុំដាក់តាតិចល្មមទេឥឡូវបបោពោតយើងហើយហើយខ្ទិះដើមមិនសិនបងប្អូនបានកូរឲ្យវារៀងឡើងខាប់បន្តិចកាន់តែឆ្ងាញ់តែខ្ញុំអត់បានកូរទេចុះខ្ញុំដាក់យកតែម្ដងប្រអែមហើយហើយម៉ែបាច់ណាមើលហើយឡើងអូប្រអែមឲ្យដល់ថ្ងៃរសៀលមានការងារបន្តទៀតទាំងម៉ែទាំងខ្ញុំគឺធ្វើការងារដូចគ្នាមើលទៅមុខខ្ញុំទៅដឹងហើយឡើងខុសជីវជាតិទាំងអស់ដែលបរហានេះគ្រាន់តែជាមួយផ្នែកតូចមួយនៃការងារប្រចាំថ្ងៃរបស់ខ្ញុំឯងបើថាអង្គុយថតវិញជាងនឹងទៀតហើយយប់ឡើងគេអត់សូវលក់ទេផ្នែកវិញនឹងដូចផេនដាម៉ែក៏ដូចគ្នាដែរឃើញមក11 12អត់ទាន់គេងទេហើយព្រឹកឡើងគាត់ងើបតាំងពីល្ងឹតល្ងឹតទៀតធ្វើការងារច្រើនហើយអាកាសធាតុឥឡូវក៏មានការប្រែប្រួលទៀតខ្ញុំខ្លាចតែម៉ែឈឺទេអញ្ចឹងហើយខ្ញុំត្រូវរកជំនួយទុកមុនណាហើយខ្ញុំជ្រើសរើសយកទឹកដោះគោ A2 សម្រាប់បំពន់រាងកាយនិងប្រព័ន្ធភាពស៊ាំរបស់គ្រួសារខ្ញុំឆុងមួយថ្ងៃពីរកែវជាមួយនឹងទឹកត្រជាក់ឬក៏ទឹកក្តៅឧណ្ហៗញ៉ាំពេលព្រឹកនិងពេលល្ងាចទឹកដោះគោ A2 មិនមែនត្រឹមតែមនុស្សចាស់ដែលអាចពិសាបានទេសូម្បីតែកុមារចាប់ពីអាយុ1ឆ្នាំឡើងក៏អាចញ៉ាំបានដែរព្រោះទឹកដោះគោ A2 មានជាតិកាល់ស្យូមខ្ពស់និងវីតាមីនជាច្រើនប្រភេទដែលជំនួយទ្រទ្រង់ដល់សុខភាពឆ្អឹងនិងធ្មេញឲ្យរឹងមាំពិសេសហាជួយដល់ការអភិវឌ្ឍរាងកាយនិងប្រព័ន្ធភាពស៊ាំរបស់មនុស្សយើងទៀតទឹកដោះគោ A2 មានជាតិប្រូតេអ៊ីន A2 សុទ្ធអត់មានសារធាតុ A1 ឲ្យយើងរាករូសឬក៏ទល់លាមកហើយអត់មានស្ករសិប្បនិម្មិតអ្នកទឹកនោមផ្អែមក៏អាចញ៉ាំបានដែរទឹកដោះគោ A2 ជាផលិតផលលេខ1របស់ប្រទេសអូស្ត្រាលីវាជាជម្រើសល្អបំផុតសម្រាប់គ្រួសាររបស់លោកអ្នកទាំងម៉ែទាំងខ្ញុំគឺធ្វើការងារប្រចាំថ្ងៃច្រើនហត់ដូចគ្នាហើយសុខភាពក៏រៀងត្រួតត្រោមដែរអញ្ចឹងដើម្បីការពារនិងថែរក្សាប្រព័ន្ធរាងកាយរបស់ខ្ញុំខ្ញុំជ្រើសរើសយកទឹកដោះគោ A2